ម្សិលមិញនេះខ្ញុំជួបល្បិចបោកថ្មីតែថ្មីមែនតើហើយ logic មែនតើប៉ុន្តែអត់ដឹងថាថ្មីសម្រាប់តែខ្ញុំឬក៏សម្រាប់បងប្អូនអរគ្នាដែរទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ចែករំលែកទាក់ទងបញ្ហាហ្នឹងបន្តិចសម្រាប់ខ្ញុំភាគច្រើនទូរស័ព្ទបើសិនជាខ្ញុំចង់លក់ខ្ញុំចង់ទិញអីគឺខ្ញុំទិញតាមខ្មែរ24ឬក៏អីបែបតាមអនឡាញបែបហ្នឹងអញ្ចឹងសម្រាប់បងប្រុសហ្នឹងគឺខ្ញុំផុសពេលហ្នឹងខ្ញុំផុសលក់ទូរស័ព្ទ S22 Ultra ហើយបន្ទាប់មកទៀតគឺបងប្រុសគាត់គាត់មកទិញណាមានន័យថាគាត់ជាឈ្មួញកដាទេគាត់ chat មួយយើងចរចាមួយយើងអីអស់ហើយហើយបន្ទាប់មកទៀតគាត់យកយកព័ត៌មានរបស់យើងទាំងអស់ហ្នឹងយកទៅលក់ឲ្យអ្នកផ្សេងវិញហើយគាត់លក់ឲ្យគេគាត់ធ្វើហ្នឹងដូចជាគាត់ម្ចាស់ទូរស័ព្ទអ្នកលក់អញ្ចឹងបន្ទាប់មកទៀតគាត់រម៉ួយបានហើយអញ្ចឹងគាត់ក៏តាក់តងយើងហើយនឹងតាក់តងម៉ួយរបស់គាត់ហ្នឹងឲ្យយើងជួបមួយម៉ួយរបស់គាត់អញ្ចឹងបន្ទាប់មកទៀតអ្នកឈ្មួញកដាហ្នឹងគាត់ប្រាប់ម៉ួយរបស់គាត់ថាចេះបងខ្ញុំផ្ញើទូរស័ព្ទហ្នឹងនៅប្អូនខ្ញុំអញ្ចឹងខ្ញុំឲ្យប្អូនខ្ញុំយកឲ្យបងឯងបងឯងមើលទៅបើសិនជាត្រូវតម្លៃត្រូវមិនម៉ាបងឯងកុំបាញ់លុយឲ្យគាត់បងឯងបាញ់លុយឲ្យខ្ញុំមកចាំចាំមានន័យថាទូរស័ព្ទហ្នឹងទូរស័ព្ទគាត់អ្នកឈ្មួញកដាហ្នឹងគាត់និយាយហ្នឹងគឺមានន័យថាទូរស័ព្ទហ្នឹងទូរស័ព្ទរបស់គាត់ទេអញ្ចឹងកុំឲ្យបាញ់ឲ្យខ្ញុំអ្នកដែលលក់ហ្នឹងអីឲ្យបាញ់ទៅឲ្យគាត់វិញទៅបន្ទាប់មកទៀតយើងអត់បានចាប់អារម្មណ៍រឿងហ្នឹងទេអញ្ចឹងក៏យើងយកទូរស័ព្ទឲ្យគាត់មើលទៅគាត់ពីរនាក់យើងយើងហើយនឹងអ្នកអ្នកដែលគាត់រម៉ួយបានហ្នឹងម៉ួយរបស់គាត់ហ្នឹងគឺម៉ួយហើយនឹងឲ្យយើងគឺបានជួបគ្នាហើយនិយាយគ្នាត្រូវអស់ហើយតែក៏យើងអត់បានចាប់អារម្មណ៍រឿងហ្នឹងទេយើងហុចទូរស័ព្ទឲ្យគាត់មើលទៅគាត់ check គាត់តេស្តហើយអស់ហើយគាត់ OK OK ហើយហើយគាត់តម្លៃព្រោះពេលហ្នឹងម៉ួយអ្នកឈ្មួញកដាហ្នឹងលក់តម្លៃក្រោមទីផ្សារទៀតយករបស់យើងគឺលក់ក្រោមតម្លៃរបស់យើងទៀតដល់ពេលអញ្ចឹងធ្វើឲ្យអ្នកអ្នកម៉ួយហ្នឹងគឺគាត់គាត់គាត់បាញ់លុយគាត់សុកចិត្តបាញ់លុយឲ្យខាងខាងឈ្មួញកដាហ្នឹងប៉ុន្តែដោយសារតែយើងពេលហ្នឹងយើងអត់បានចាប់អារម្មណ៍មួយគ្នាទេយើងអត់បានចរចាគ្នាឬក៏រឿងលុយហ្នឹងទេអញ្ចឹងគាត់គ្រាន់តែមើលទៅត្រូវតម្លៃឲ្យគាត់បាញ់ឲ្យបន្ទាប់ពីបាញ់ហើយឈ្មួញកដាគាត់ប្លុកចោលបាត់ហើយអញ្ចឹងមើលទៅមែនតើទៅគឺរឿងនេះខ្ញុំគិតថាគួរតែប្រយ័ត្នប្រយែងខាងហ្នឹងដែរពីព្រោះតែថាវាដូចច្រឡំប្រហោងទូចមែនតើដែលដែលយើងគិតថាអឺពេលដែលឈ្មួញកដាប្រាប់ប្រាប់អ្នកម៉ួយហ្នឹងថាខ្ញុំឲ្យប្អូនខ្ញុំយកឲ្យអញ្ចឹងដល់ពេលអ្នកអ្នកម៉ួយហ្នឹងគាត់គាត់គិតថាអឺគ្នាគេតាមានអីអញ្ចឹងបាញ់លុយឲ្យទៅទូរស័ព្ទនៅដៃយើងទៅមានអីអញ្ចឹងយើងអាចគិតបានតែពេលហើយពេលបាញ់លុយហើយគឺគេលែងនិយាយទៅគេគេប្លុកចោលអស់អញ្ចឹងមានតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់បងប្អូនដែលទិញលក់អញ្ចឹងគួរតែប្រយ័ត្នផងអរគុណ bye bye.